ព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងជាពិសេសសូមក្រាបថ្វាយបង្គំចំពោះគុណចាស់ដែលមានប្រវត្តិមាននៅក្នុងនតិស្វែងយល់ពុទ្ធសាសនាដោយសេចក្តីគោរពនិងដោយសេចក្តីរាប់អានចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទ គ្រប់រូបជាពិសេសញោមហាបាសការធម្មបណ្ឌិតជាស្ថាបនិកនតិស្វែងយល់ពុទ្ធសាសនាចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទនៅក្នុងវេលាឱកាសនេះកម្មវិធីនតិស្វែងយល់ពុទ្ធសាសនាលើកទី557ដែលប្រព្រឹត្តទៅដោយលើកឡើងអំពីកថា ញាតិញោមជាពុទ្ធបរិស័ទបានស្ដាប់អំពីអ្វីទៅដែលហៅថាកថានឹងមូលហេតុអីបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អនុញ្ញាតហើយវិធីសាស្ត្រធ្វើយ៉ាងណាយកស្អីទៅប្រគេនលោកឲ្យឈ្មោះថាកថាហើយបុគ្គលដែលត្រូវធ្វើកថាពិចារណាមើលថាតើមានតែមនុស្ស មានតែបាសអបាសិកាមានតែប្រសង់ជាអ្នកធ្វើឬក៏អ្នកណាខ្លះដែលអាចធ្វើបានហើយអ្នកធ្វើនឹងយើងសពថ្ងៃយើងមានរឹសមនុស្សទៀតតើតែសក់ស្កើមួយមួយបានឲ្យធ្វើកឋិនហើយបើថ្មិញរាំងបាក់បន្តិចបន្តិចបានឲ្យធ្វើកឋិនបើនៅរាំងក្មេងមុខរាំងកំ្លងៗសក់នៅខ្មៅក្រឹបកំឡាំងនៅមមនឹងអត់ធ្វើកឋិនទេ ដូច្នេះវាទៅជាបញ្ហាមួយហាក់បីដូចជាជំងឺមួយសម្រាប់សង្គមកម្ពុជារបស់យើងដែលនិយាយដល់ការធ្វើកឋិនគឺមនុស្សនឹងគិតចាប់តាំងពីអាយុគិតចាប់តាំងពីមនុស្សយ៉ាងនេះយ៉ាងនោះហាក់បីដូចជាបែងចែកនៅក្នុងបុណ្យមួយនេះបុណ្យផ្សេងផ្សេងអត់អីទេប៉ុន្តែបុណ្យកឋិននេះមួយហាក់បីដូចជាមានមតិនិងច្រើនលើកឡើងថាអញ្ចេះទៅបានគួរអញ្ចោះទៅបានគួរ ដោយជាថាទូលត្រៃទល់តែត្រៃនឹងខ្លួនឯងមិនទូលកើតទូលត្រៃគេមិនបានទេឬក៏ថាដោយជាការទូលត្រៃចឹងអ្នកខ្លះអត់ហ៊ានទូលបោះគេទេខ្លាចជាតិក្រោយទៅកើតជាមួយនឹងស្រីម្នាក់នឹងទៅមានប្តីជាមួយគ្នាប៉ុណ្ណឹងដែលជាកង្វល់របស់ញាតិញោមពុទ្ធបរិស័ទហើយខ្លាយទៅជាការខ្លាចរអាឬក៏ថាស្ទាក់ស្ទើរនៅក្នុងការបំពេញបុណ្យកុសល នៅក្នុងវេលាការនេះខ្ញុំកណាសូមរដ្ឋនាមគុណចាស់ជាមសិជាតិដើម្បីសម្ដែងបញ្យលអំពីថាតើបុគ្គលណាខ្លះដែលគួរធ្វើកឋិនហើយក្នុងពុទ្ធសាសនាមានរាប់ចំនួនមនុស្សនឹងចាប់ពីអាយុប៉ុណ្ណាទៅគួរធ្វើកឋិនឬក៏យ៉ាងម៉េចសូមរដ្ឋនាមនិមន្តសូមអនុមោទនានិមត្តហោរតនតយសៈខ្ញុំព្រះអង្គសូមអភិវន្ទ បន្តនកាយវាចាចិត្តនមស្ការថ្វាយបង្គំទិសដៅចំពោះព្រះដែលមានពុភារព្រមទាំងព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពដោយយ៉ាងក្រៃលែងសូមនមស្ការថ្វាយបង្គំចំពោះសម្តេចព្រះមហាសង្ឃរាជទាំងពីគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះរាជាគណៈព្រះថេរានុថេរៈគ្រូព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ ព្រមទាំងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីទាំងអស់កំពុងតាមដានស្ដាប់ក៏ដូចជាទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍ CTN ទាំងក្នុងនិងក្រៅប្រទេសជាទីរាប់អានដ៏ជ្រាលជ្រៅក្នុងឱកាសនេះយើងបានធ្វើការសិក្សាឆ្វេងយល់ទាំងអស់គ្នា តាំងពីពេលមុនពាក់ព័ន្ធទៅនឹងរឿងកឋិនទានដែលជាការលទានមួយមានកំណត់កាលបរិច្ឆេទយ៉ាងច្បាស់លាស់នៅពីធរវេលាដែលពុទ្ធបរិស័ទអាចធ្វើកឋិនទាននេះបានចឹងកាលនេះញាតិញោមពិចារណាទាំងអស់គ្នា នៅតាមបណ្ដាវត្តទូទាំងប្រទេសអ្នកកាន់ពុទ្ធសាសនានៅស្រុកខ្មែរយើងនេះគឺវត្តមួយហែចូលបានតែម្ដងញាតិញោមនៅវត្តមួយគឺហែកឋិនចូលបានតែម្ដងគត់ហើយម្ដងនោះយើងមិនកំណត់ថាមានកឋិនប្រមាណម្ចាស់ទេ
But to bay chim mean pram roi mẹ cha, the hai cho, the krong ngay tai mui chim mui khanin ngang ka at ai dai. The mean bi pnum bay tư pram mẹ cha, mean bi khait bắt đầm bong, rưu ko khait bình ti mean jay, khait kum bong cham, hai mẹ chum khanin ngay nang tai mui chim mui khanin ngang ban tang o yan yom. Nhà ban sầm khăn ao tè hai một chỗ không thằng ai tè muối hơi về bờ kền phòng nắng co nực không thằng ai tè muối chỉ muối khnien nâng phòng đài nhà về bờ kền hơi bờ song đài chia bờ hồ sơn cả đôi chia chào các bạn nâng lục thưa ca nè tổ tua cà cường ở chóp nực không thằng ai đài đó bật bật sạt về nâng ở chào bị bền đầu tới cứ lên miền ở cả vọt na lên miền ở cả bột bò sạt na hai châu nơi thằng ngày bận tỏ tiệt bàn hay mày tham ở vọt nâng từ bàn tay mà đong hay mà đong miền mà chắc cả thân nâng phần màn nẹt cọ bàn đai ắt miền chi bàn hạ ấy chặt lại nửa tì nè sao chụp chìm môi nâng trăng chìm nói đi quân chắc bàn lực lang tha bồ cô na khla ai thưa cả thân nâng bàn nè môn đăng bạch chạy tha bộ cô nạc khá nâng chá lai xìm nua đâm bông môn tha miên cầm nót ở dụ nẹ đầy thư vô cật thân nâng đai ớt nơi tam bụt hồ vệ chá nạc đai bệ hạ đầm miên bởi phía bóng trông tra xâm đai thả lai tốt nơi khá nóng bà trai bệ đọa lê bàm bay tam ca sạc xa mớ cư thầm át sẵn kết khơi anh tha ạc miên trăng bạc ca ai nam mùi đai xâm đạch bình chịa tha lúc tra tay ở dụ học sập lúc tra tay thầm minh bạc sọt cầu lúc tra tay chá tớp ai tu trai ai thua cái thân bán ạc miên bạc chịa lấy nam mùi tôi tại sao nè ở vậy để miên cứ miên chìa ca ạ nổi nhát ai bộc cô cụp rụp ai thơ bư cả thân bàn đại miên sầm đại như nè cây này chế tv nè vía manu xe nè vía pan chăn năng sa thọ mì cà nắng anh nhẹ tren nè tình nắng vắt đặt tệ miền này tha bột cô đại cua thưa cả thần bán nước miền pram tv đã cái đấy manu cái đấy sa thọ mì cà tiếng pram cứ bị khô này sa mình này lấy năng sắc khăm na cái đấy tiếng ơn này anh cứ chia bộc cô đại cua hỏi ai thưa cả thần bàn nhận nhôm nè mình men sầm rạp tay manu tê sầm bay tay bộ bộ tê đa có ai thưa bàn thì khô sa mình đây thì khô này đang có ai thưa bàn đôi khi tiếng ơn rương đại sầm khánh cứ về thật nơi lơ sệt thi chia thà rồi bỏ dương ta ta dương miên phiếp chết là bất bạc gót nông ca thơ cắt thân ở tiên bán rư giang nà ất miên bạc can bụi xa văn nạc bò xâm bòl phết ở dụ ất miên tê nhận nhau miên bạc chạy tay bản nâng nà bà tụ bây giờ khám mênh bản nà có đòi ai tài ai thơ bán tam lật đạp phiếp để khuôn miên cứ thơ bán này ất miên bánh hay chọt lá nghề ai rương bịa bà ram bảo viết để lược lang tha nơi khmer kê mình ao tu trai nơi khmer kê mình ao thuê bon cả thân tê pru kha khai chạp sáp nè bịa này việc còn tai chi bịa bà ram bảo viết là bọc bọc cột ạ cả tai mũi chấm nôn tai phần nó bây giờ thuê ca bị phê tới bị miên trọ mũi đài nẹ bà ca bịa nằng nè miền trọ dưỡng mấy miền trọ tha bà sân chỉ nơi khmer vì cầm bông tay bình cầm lắng chọn miền chọn bàn nè tiết sầm bánh có ở toàn miền nữ ở toàn miền tiết sầm bánh nữ mà là hai chạc bà ráng có bằng cách bị nâng thạc khmer kìm ai tu trai đi khai chạp xa lạp khmer sốt để khai chạp xa lạp tự ngó lưu để bịa bằng nắng lên cho bà ta nhật nhộm hình xoay lưu bịa bằng nắng hàm quạt cầu này nắng cầu nó còn cầu ngày ngày mà phương cả thần ấy tôi mai vinh cầu này nơi khmer nhá chạm chạm đôi mai chạm thơ hình xoay bẹp cầu dạng đá em đang nhận nhôm nè ấy bờ sân giờ thắt phương cả thần chạp slap mò bị cả thần đang chừng rầy nhận nhôm rồi dạng mệt
ឬក៏ថាទូលត្រៃនឹងវាចង្រៃឬយ៉ាងម៉េចបើទូលត្រៃជីវរនឹងចង្រៃអ្នកដែលចង្រៃជាងគេពីណាគេញាតិញោមអ្នកដែលចង្រៃមុនគេប្រសងនឹងហើយប្រសងជាអ្នកចង្រៃហើយពួកអីពួកសពនៅលើខ្លួនមុនគេរហូតញាតិញោមມັນយ៉ាងអញ្ចឹងបានថាអ្នកដែលបង្កើតពាក្យហ្នឹងគឺគេ ក៏ឡើងក្រាន់តែស្រួលឲ្យក្មេងៗនឹងភ័យខ្លាចហើយលែងហ៊ានធ្វើខ្លាចលវលទៅធ្វើបន់កឋិនអស់លុយច្រើនអត់មានផ្ទះនៅនឹងមួយទៅមួយទៀតខ្លាចក្មេងមិញតែដើមធ្វើអស់ឯងដើមតនគេទូលម្បានក្មេងយកអស់នឹងចាស់ចាស់គាត់បង្កើតមកអញ្ចឹងទេតែបើតាមសភាពពិតមិនអញ្ចឹងទេញាតិញោម ទោះបីទូលត្រៃក្តីមិនទូលត្រៃក្តីនឹងស្លាប់ដោយតែគ្នានឹងញាតិញោមអ្នកខ្លះនឹងអត់ទៅទូលត្រៃអីផងមិនក៏ស្លាប់ដែរមកលហើយញាតិញោមត្រូវពិចារណាថារឿងការស្លាប់នេះវាមិនមែនឋិតនៅលើការទូលត្រៃឬមិនទូលត្រៃឬធ្វើបុណ្យកឋិនមិនធ្វើកឋិននឹងទេស្លាប់នឹងទោះបីធ្វើក្តីមិនធ្វើក្តីឲ្យទៅដល់កំណត់កាលអាយុគឺស្លាប់ហើយ ណ៎ទោះបីជាថត់នៅញោកភ្នំព្រះអង្គសម្ដែងថាអ្នកអន្តលក្ខេអ្នកសមត្តមិឆេអ្នកបបតាមណាំងវិវរង្គពវិសៈណ៎ប៉ុណ្ណឹងបើសិនជាបុគ្គលដែលខំរត់ទៅនៅជ្រោកនៅចន្លោះភ្នំតាមញោកភ្នំក៏ដល់មហាសមុទ្រឆ្ងាយដាច់ស្រយាលយ៉ាងណាក៏ដោយឲ្យទៅដល់ពេលដល់កំណត់នឹងស្ដេចម៉ាច់រាជទៅកាត់ដាច់អាយុជីវិតរបស់យើងសូន្យសង្ខារជាមិនខានឡើយ ហើយយើងខ្លាំងរត់ទៅណារួចញាតិញោមឡោះហើយថាបើសិនជាស្លាប់ក៏ស្លាប់ទៅចុះប៉ុន្តែសូមឲ្យការស្លាប់ហ្នឹងមានបុណ្យកុសលទៅជាមួយមានការធ្វើបុណ្យកឋិនជាដើមហ្នឹងទៅជាមួយបើសិនជាស្លាប់ទៅខ្លួនតាទេស្អាតបានប្រយោជន៍បានខ្លឹមសារពីណាមកញាតិញោមបើអញ្ចឹងកន្លែងនេះគឺជាចំណុចមួយដែលយើងត្រូវដឹងទាំងអស់គ្នាហើយត្រិះរិះពិចារណាពន្យល់ណែនាំកូនចៅឲ្យបានយល់ផង ឯបុគ្គលដែលធ្វើកឋិនមុនគេនៅក្នុងពុទ្ធសាសនាក្រោយអំពីមានព្រះអង្គទ្រង់អនុញ្ញាតឲ្យធ្វើកឋិនហើយនឹងមានខាងផ្នែកគរាវិសមានប្របាទបសេនតិកោសលជាអ្នកដែលមានសទ្ធាជ្រះថ្លាធ្វើកឋិនមុនគេដំបូងក្នុងពុទ្ធសាសនាផ្នែកខាងឧបាសកឧបាសិកា ឯខ្នៃខាងប្រសងមានភិក្ខុម្អងនិរតិដ្ឋថែព្រះអង្គព្រះវិខុនិរតិដ្ឋថែបានប្របួលពពួកញាតធ្វើកឋិននឹងមុនគេដោយសារតែបានស្ដាប់នៅព្រះពុទ្ធអវត្តរបស់ព្រះដែលមានពុភៈដែលសំដែងបញ្ជាក់អំពីអានិសង្សរបស់ទីយុតិការអ្នកធ្វើកឋិនទាននេះណាអញ្ចឹងខ្ញុំគណៈសូមចូលរួមបកស្រាយមកមានប្រមាណប៉ុណ្ណេះ ខ្វះឬកលឹះដោយប្រការណាមួយសូមអង្គនីតិស្វែងយល់ព្រះពុទ្ធសាសនាជួយបំពេញបន្ថែមសូមអនុមោទនីគណៈសូមថ្លែងអរគុណចំពោះគុណចាស់ជាសជាតិដែលបានបកស្រាយអំពីអាយុប្រមាណខ្ញុំធ្វើកឋិនស្ដាប់លោករួចហើយមិញអាយុប្រមាណក៏បានបើសាធុក ស្រាប់បានតលអញ្ចឹងអ្ហញោមតដឹងថាអាយុប្រមាណក៏បានអញ្ចឹងស្ដាប់បានហើយថាអាយុ60បានធ្វើបានហ្នឹងបានទេញោមអញ្ចឹងបើនិយាយអំពីអាយុហ្នឹងយើងមានពាក្យបរំបរាឬក៏ហៅបរំពវិតគឺពាក្យដែលចម្រុងចម្រាស់ទៅនឹងពុទ្ធដីការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងហើយថាតតចាស់បានធ្វើកឋិនបានក្មេងនាំឲ្យស្លាប់ ដោយសារបុណ្យកឋិននឹងខ្លាំងពេកគាត់លើកឡើងថាកឋិននឹងបុណ្យខ្លាំងហើយញាតិញោមបុណ្យខ្លាំងនាំឲ្យឆាប់ស្លាប់ដល់ព្រះវិញព្រះអង្គសម្ដែងថាអាគាំងបញ្ញាងបវាទធតិអាគាំងអាយុចវណ្ណោចយសោកតិសុខੰពលាំងបុណ្យដល់ប្រសើររមែងចម្រើនអាយុដល់ប្រសើរផងញាតិញោមណា បុណ្យដល់ប្រសើរចម្រើនអាយុឲ្យប្រសើរផងមិនមែនឲ្យអាយុខ្លីទេសម្បល់កាយដល់ប្រសើរផងកម្លាំងដល់ប្រសើរផងកេរ្តិ៍ឈ្មោះដល់ប្រសើរផងឃើញណាញាតិញោម
cầm lăng bon nâng cứ tha khlăng na nom ao ấy có bà xa ở đài nâng bà bon khlăng á còn khlai bon khlăng lưu ta cả thân nâng bon khlăng lây hiên phơ cả thân nè khmer nâng hai chỉ ca bật nè khăn ông bà bột sát sân à bà dương nè dây dùm bì ca phơ bon cả thân nâng bà xa mà xa mốt bà ông xa mà đài xa xa tại xa cam à vị thị bon nâng miên tại dạy bê mà phay bà buôn thang ngay tại bà bon nô cứ chạp tăng bị ngay mười rô khai à xót cho hốt đó ngay đọc pram cao khai cất đặc miền tay rì dạ bê mà phay bằng buồn thức ngay phay bằng buồn thức ngay chứ ca là tiền bà cô là bàn phư bòn nơi khăn ông ca là tiền nâng phà bàn vinh tam ca tam bê tam vỉ lìa cứ thà phà bòn nâng ao tam ca tam bê tam vỉ lìa chẳng bà khai sớ sở phai thom thom màu chẳng thờ thừa sở mềm mình cao đấy cứ thằng bồ đội bố đội sở khai là lắc bật đam là lắc cao là lắc bật đam say tren cao tren chẳng thờ và rồi si khai na cái lũ ấy đắt lũ ở nâng đắt chẳng thờ nâng cứ tam ca chẳng cái prà bỏ ấy tầm nếp không sao mai ca nâng cứ bán rồi bỏ tầm nếp nâng prà nếu chỉ ăn thì xong đại ca lắng ông pi ca thừa bón nơi không ca là tiền hãy cứ nông cam mà vị thị bòn cả thần dân cả lệ mau vì sao mai bảy năm sao mai ba chục bòn ấy khởi nạp xây khnề bẩn tật cả thần nó cứ chia ca anh được cua đo bờ sông cô ca thom á bờ nó anh được cua đo bờ sông tại mà đo hãy được nông nô có miền bảy trái giật cọt trái trái giật cọt trái nó miền vọt khá có ca rương chìm rong chìm ra cả lệ nằng nên à cha khlas ko tha sakot trai trâu ban te lơ ka ko sang te hay lok tha ku ban te lơ lok ruh bachai nung ke ve mao panai tang os sat te ve nyom tang bachai tang robos robor phsei phsei sat te ve hay kat te kaot chompoh sang pa ve te sang khya sat te me nung ke tha thvai chompoh sang tang os anchang kat ta che robos sang ta cha kwat chlát cất cất thà đo từ rồi bỏ sáng cứ cất đo rướng xe na xe nạ nọ và co sang này co sang nụ hay đo là bề lốt thà rồi bỏ nâng cà lạng đo sang nấy trâu sang nâng cất cù ông nà cà krong ấy chẳng trâu bàn sự đây nâng khi nhóm cà nà chong bà kênh côn chà nà đâm bầy bàn bộ sài chà ta sự đây nâng giang nà cù bàn đôi chụp này nâng cù bàn từ lơ bỏ sáng rồi co cù chặt chay đôi chìa rồi bỏ rùm từng ọc nia xâm rạp có sang nơi xâm mất thị nia nia khổng vọt nà xâm rạp tình yêu cùng cha chia xâm văn nà nà đầy cùng nơi vọt trong xâm có sao nà bầy bộ sài chạy chút nơi nhận nhuông Phật Bồ Sát từng ọc nia bởi chôl tiên hạt phò chẳng nà nà bầy ai Phật Bồ Sát từng ọc bàn dô sức đầy nâng xâm rạp tình yêu môn xâm ạc nơi mô tình yêu nèo mặt thổ rạp tình ạc tây giá xạ văn tiêu mị ខ្ញុំម្ចាស់សូមនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគោរពនិងសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈនិងសូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃដែលមានប្រវត្តិមាននៅក្នុងនីតិស្វែងយល់នេះនិងចម្រើនពរទៅដល់ញាតិញោមជាពុទ្ធបរិស័ទដែលមកស្ដាប់នៅក្នុងនីតិស្វែងយល់នេះក្នុងឱកាសវេលាឥឡូវនេះដើម្បីនឹងបកស្រាយដែលមាន បញ្ហាដែលប្រធានសម្របសម្រួលបានលើកជាបញ្ហាតែលើកជាបញ្ហាកម្មនេះដើម្បីឲ្យញាតិញោមជាពុទ្ធបរិស័ទជាអ្នកធ្វើកឋិននឹងឆ្លៀវឆ្លាតបន្តិចអាត្មាគ្រាន់តែលើកជាខាងដើមបន្តិចសិនថាញាតិញោមខ្លះដាក់កសាងដាក់ប្រកបត្រៃទាំងអស់នេះដើម្បីឲ្យញាតិញោមជាអ្នកធ្វើកឋិននឹង ឆ្លៀសនៅក្នុងបញ្ហាកម្មនេះបើញាតិញោមជាពុទ្ធបរិស័ទធ្វើកឋិននៅស្រុកនៅបើយើងនិយាយទៅពីសម័យពុទ្ធកាលដូចព្រះមហាដែលលោកបានសម្របសម្រួលនឹងលោកម្ចាស់បាននិយាយខាងថាគាត់តែមានតែបងមួយសពតងូតមួយអញ្ចឹងជាវមួយក៏អាចធ្វើបានដែរអញ្ចឹងតែឥឡូវយើងធ្វើកឋិនកន្លែងខ្លះបដោតទៅលើ លុយច្រើនញាតិញោមជាពុទ្ធបរិស័ទអត់គិតទៅរឿងទៅដល់ព្រះវិន័យទៅដល់អីទេញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងហើយការធ្វើកឋិននេះបើយើងនិយាយឲ្យចំទៅគឺជ្រៅទៅដល់
vị này đại nhiệt nhôm chế phật bò sản nung phơ hai về và kênh tại đào và sang đại chi nè cà krong đây đại chi nè chia chia không thoa vị này nung đam bay an ban an đi sang và dừng phơ đam bay ban chia và chay ấy nung mình chia buồn này thế mình anh ấy thấy nhôm á mình chia lọ ấy bà màn thế chân hói tay đôi chia miền lược một số mọi những chân tha tại miền pa nhà hà ông pi bị chạy buôn đại ca ông pi không vật đại nhiệt nhôm cho phật bò sát thôi cả thân hái vô tới về bậc kiền bậc sáng bậc cứu cha ta ca nâng cái nạn cam ca nâng che tham miền về việt nâng khnì tha ở kề về máu bậc kiền hái vô tới đó làm bay kết hướng cò sàng nhận nhôm chưa phật bờ sát chẳng hỏi tay tâm yên vì việt cướp chẳng cướp vật ở làm đây nhôm chẳng thiện tra ơn đại miên cái lang âm pi đại ca âm pi cao về ní và tham ác ní dây ở chòm tới nhận nhôm cứ dương ai nhận nhôm chưa nhẹ thưa cả thần nứng ai đã bậc kiền bất khâu sang đại cung hạ tập ba nứng đã nhôm tha bậc kiền bà man bậc kiền lục sự cọt trai nứng mà thầy mơn rư đọc mơn chân pra mơn chân tư đã bậc kiền ở chòm chân ông đại chỉ nhẹ cà krong nâng chân tư đã cà krong bà man xây chân tiết tư ai chạy dạy đạch nâng khía cầm ôi miên bà nhà hà cả làng nhìn nhôm chưa bồ tập bồ sát dương thơ đạm bay ở miền ca chiêu chiết lại nâng hái ban ăn để xong tra ơn tiện nhận nhôm cho Phật bò sạt Phù tha dương miền ca thưa bài nâng cứ trâu từ tam cầm ơi miền ca tùm nua chấm bùa bị khâu đại nè chưa chào và nâng lục chưa nè can thở tàu về ấy ca na dương như vậy tới cứ về chấm bùa sáng cứ đã từ bậc ca bậc kiền nào bậc sằng tại dương đã bậc kiền lột hết nơi sao bậc chạy phế dương đã hả cò sang tại nông lấy cho cặp tay tại mùi đài cò sang nằm bay đôi chia sa mặt tập hoa không đồng vật nâng đôi chia pre vì hia cái đây có cái đây chụp bẹ kề nữa thưa bồn cả thân nâng bàn ăn đi sang phóng nằm bay vô bậc chạy buôn nâng tự đọc sái nằm bay ở thay chiến rư tính sầm nóng xây xây thiên nhôm nè vừa thay bà dương chua kê mà thuế ta ọt lấy kê ọt anh ý thế bà xâm bạc bà xong nhận nhôm chế Phật bò sát đăng hay miền ta đau ca bồn tiên đã nhận nhôm chế Phật bò sát cho bồn nâng tê để ai vô bà cháy nâng ta xong thay chiên nằm bây cơ sang xa nạ xa nạ để vô mà pra nông vọt nằm bây áp hư vọt nơi nông nâng thuần thiên mà nâng nâng ai miền xa nạ nâng nằm bây ai miền bà xong cung chăm bà xa nâng nhận nhôm chế Phật bò sát chẳng hai dương ai thơ tự tam miên ca vô tư đã chia à tha bảo bảo rùm xây dựng tự nhận nhôm cho Phật Bồ Tát đã bây đó sai cũng ở chỗ bẹ chiên nâng ban an thì xong xây play chẳng chẳng khi ông gần à châu rùm bằng nâng xôm ông này tì xoay vô chùi bằng thêm chẳng là xôm ạ nam mô tà ni con à xôm thân lành nó con chụp bộ con chả đại bàn lực là ứng nơi đâm nọ sài xâm rạp nhận nhôm bột bò sát đài tay tay thơ chỉ rươi rươi riêng rõ chân nằm cả thân hơi cả thơ hai bài tư chì mình đại sạch tại đâm bây ở đại sạch cứ trời cầm nọt tạm đòn đôi cùng trả lực là ứng tha cầm nọt trời bà vào nà bà chạy buôn lục bàn nà tam dương bà vào nà tư bạn na ông này bạn này ông nụ bạn này rư cổ smile khá nê bạn na tam tập chật chật ra bộ phút bồ sát tâm bây cầm ai miên bà nhà hai bà nợ đạc rùm nâng tế sạc gót chi tu tớ dương bà bị sạc gót chẳng khá tớ cơ bà bị ôm trai bà sạc gót mà nê ta thông dương trai thiệt nhu bà sạc gót bà bị thọ ôm cư nơi chi bò rơ vã rơ bò trai ai đầm lại trai nâng thông chiêng đối chứ nè, cô bà bị thọ ôm trai chế tờ. Vâng á,
ហើយដើម្បីកាត់បងនៅការទំនាស់ឬក៏ខ្វែងគំនិតគ្នាយ៉ាងណានោះញាតិញោមកំណត់តែម្ដងដើម្បីកុំឲ្យពិបាកលោកជួនកាលបច្ច័យខ្លះញាតិញោមដាក់ទៅជាមួយនឹងត្រៃនឹងទៅ20ម៉ឺនឬក៏ 50ម៉ឺនអីចឹងជួនកាលមកលៀនអីចឹងទៅហើយដល់ពេលប្រគេនដល់វេរួចអីរួចហើយលោកក្រាក្រងឃើញវិច័យនឹងលោកយកមកប្រើទៅ ប៉ុន្តែសារវចាក៏គិតផ្នែកខាងកសាងក៏គាត់ទៀមទាយកទៅកសាងក៏វាជាការលំបាកដូច្នេះក៏គួរកំណត់តែម្ដងក៏បើថាត្រូវការបវារណាបច្ច័យលោកគឺដាក់ដោយឡែកបវារណាបច្ច័យលោកប្រមាណដែលត្រូវកសាងគឺដាក់ចូលនៅក្នុងបច្ច័យកសាងដើម្បីឲ្យកាត់សេចក្តីនឹងដាច់តែម្ដងងាយស្រួលដល់អាចារ្យគណៈកម្មការប្រសង់ហ្នឹងគឺច្បាស់ថាបច្ច័យនេះទៅណេះបច្ច័យនោះទៅណោះហើយយើងក៏លែងមានការសើចមកសប្បាយចិត្តជ្រះថ្លាទាំងអស់គ្នា ឃើញញាតិញោមកម្មវិធីបន់មួយសោះបើគិត៣ដក២នៅក្នុងបត្រៃបិដក៣ប្រាំបីហ្នឹងម្បានម្បាន២ទំព័រផងគេថា២ទំព័រ២ពណ៌ចោះបង២ដូចលើស២ទំព័រថា50ទំព័រផងម្ដុំហ្នឹង50ទំព័រចោះដែលសំដែងអំពីរឿងកថានហ្នឹងហើយនឹងអត្ថកថាជាច្រើនទៀតដីកាវិភាកច្រើនទៀត តែទោះជាយ៉ាងណាក៏ដោយគឺពុទ្ធបរិស័ទនៅតែឆ្ងល់ពុទ្ធបរិស័ទនៅតែសង្ស័យដល់យើងងាកទៅរកការសិក្សាងាកទៅរកការស្ដាប់អំពីសំណាក់ព្រះសង្ឃជាធម្មកថាទៅយើងនឹងអាចស្វែងយល់នៅសេចក្តីនឹងបានកាន់តែច្បាស់អំពីពាក្យថាកថានហើយការធ្វើបុណ្យកថានទៅមិនមានការស្ទាក់ស្ទើរមិនមានការងឿងឆ្ងល់ធ្វើឲ្យលំបាកទេបើចិត្តតម្រែតម្រង់ចំពោះទៅរកព្រះសង្ឃចឹងទៅគឺការធ្វើនឹងជ្រះស្រឡះ បានបនច្រើនដោយសារតែយើងបានតម្កល់ចិត្តក៏ល្អត្រឹមត្រូវមានយោនិសោមនសិការៈប្រកបដោយប្រាជ្ញានៅក្នុងការត្រិះរិះពិចារណាបានត្រឹមត្រូវហើយការធ្វើបន់នឹងរមែងបានបនច្រើនមិនចាំបាច់ដល់ឲ្យអង្គនេះក្រាលអង្គនោះក្រាលទេជួនកាលមកវិញ្ញាតញោមដែរញាតញោមគិតថាតើគ្រូចារិកាតើគុសលស្ដាំតើគុសលឆ្វេងអ្នកក្រាកថានអីចឹងទៅ វាធ្វើឲ្យការធ្វើកឋិនរបស់យើងនឹងវានៅទៅលើបុគ្គលជួនកាលលោកមិនក្រាលឲ្យអង្គផ្សេងនឹងហើយដូចជាអន់ចិត្តបន្តិចធ្វើឲ្យសទ្ធារបស់ពុទ្ធបរិស័ទធ្លាក់ចុះដែរដូច្នេះការដែលវេកឋិននឹងតម្កល់ថាជាទានចំពោះសង្ឃហៅថាសង្ឃទានសូមអនុមោទនាក្នុងវេលាឱកាសនេះខ្ញុំគណៈអាត្មាភាពសូមអាននាមសប្បុរសជនដែលបានឧបត្ថម្ភនទីស្វែងយល់ពុទ្ធសាសនា គឺមានឧបាសិកាវ៉ាកាន់20,000រៀលឧបាសិកាយឹមសុភី10,000រៀលឧបាសិកាជាលេង5,000រៀលឧបាសិកាជាលេង5,000រៀលឧបាសិកាវ៉ាលុន5,000រៀលឧបាសិកាមាសស្រុយ10,000រៀលឧបាសិកាមុត5,000រៀលលោកជំទាវជាមយាប2លោកជំទាវជាមយាប20ដុល្លារឧបាសិកាអុកយូអៀង ៥,០០០រៀលឧបាសិកាហ៊ុនសុយអៀងហ៊ុនសុយអៀង៥,០០០រៀលឧបាសិកានូផនឧបាសិកាអិតយ៉ាណាអិតយ៉ាណា៤,០០០រៀលឧបាសិកាបុតស៊ីថន៥,០០០រៀលឧបាសិកាហួយសុខាលី៥,០០០រៀលហួយសុកលី៥,០០០រៀល ឧបាសិកាសមនី10,000រៀលឧបាសិកាតាន់ស៊ឺហុង10,000រៀលឧបាសិកាទីកំឈៀវ5,000រៀលឧបាសិកាសូកំសាន4,000រៀលឧបាសិកាអុយហៀង10ដុល្លារឧបាសិកាសានចិនដា5,000រៀលឧបាសិកាគូសុផល5,000រៀលឧបាសិកាស្រុនស្រីន 5,000 រៀលឧបាសិកាអោកសារ៉ាន់10,000រៀលឧបាសិកាអោមវ៉ាន់ឌី10,000រៀលឧបាសិកាសែសវណ្ណ5,000រៀលឧបាសិកាខៀងផូលី4,000រៀលឧបាសិកាគួចសុធា5,000រៀលឧបាសិកាចិនសុមាណា10,000រៀលឧបាសិកាព្រំហ៊ាន5,000រៀលឧបាសិកាហ៊ុនរ៉េត5,000រៀលឧបាសិកាម៉ារ៉េត1ដុល្លារឧបាសិកាឧត្តមាពេជ្រអូម20ដុល្លារ ឧបាសិកាតនតាត10,500ឧបាសិកាជាសុខុន10,000រៀលឧបាសិកាកែកំស្រៀន6,000រៀលឧបាសិកាខុនធន10,000រៀលសូមពុទ្ធបរិស័ទទាំងអស់គ្នាបានជ្រះថ្លាជាមួយនឹងការសម្ដែងពធទេសនានិងការជ្រះថ្លារបស់ពុទ្ធបរិស័ទទូទៅទាំងការឧបត្ថម្ភចង្ហាន់ប្រសង់
TV rồi bỏ nước nè. លោកមាត់លោកម៉ានកាយក្រៅថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ដងឧត្តមប្រសើរគង់គួរក្រៅថ្វាយបង្គំចំពោះសម្ដេចព្រះថេរានុត្តរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈចម្រើនពរដោយសេចក្តីរាប់អានសមានិច្ចចំពោះញាតិញោមស្រីប្រុសទាំងអស់ដែលជាអ្នកមាននៅឱកាសនៅក្នុងការតាមដានទស្សនានៅកម្មវិធីពុទ្ធអវតារតាមគន្លងព្រះពុទ្ធសាសនា ធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់បានត្រាស់ដឹងល្អហើយរមែងជាទីញ៉ាំងទៅនៅសេចក្តីសុខស្ងប់ឲ្យសម្រេចទៅដល់មនុស្សសេចក្តីទុក្ខរបស់មនុស្សមានទំហំដ៏ច្រើនក្រៃលែងដែលមនុស្សទាំងឡាយក៏បីពិចារណាហើយក៏បីកាន់យកដោយល្អនៅសេចក្តីសុខទាំងឡាយទាំងពួងតាមរយៈការស្ដាប់នៅព្រះសត្ថធម្មព្រះសត្ថធម្មបានដាស់តឿនក្រើនរំលឹកមនុស្សឲ្យដល់នៅសេចក្តីសុខចម្រើនតាមរយៈការដែលយើងបានស្ដាប់សិក្សាត្រូវត្រង់ប្រតិបត
ងធ្វើឲ្យតម្លៃរបស់មនុស្សនិងសង្គមលោកទាំងមូលមិនថាតែប្រពុទ្ធសាសនាឬក៏ពិភពលោកទាំងមូលរមែងជួបប្រទះនៅសុខសន្តិភាពបណ្ឌិតទាំងឡាយរមែងកាន់យកនៅសេចក្តីល្អនេះឲ្យឋិតនៅជាសុខសម្រាប់ទៅតាមរយៈការដែលបានក្រេបនៅរសជាតិនៃព្រះសទ្ធម្មយ៉ាងណាមិញនៅក្នុងគាថាធម្មបទនេះដែលខ្ញុំប្រកាសអាត្មាភាពនិងអរិទ្ធនីលើកឡើងនៅព្រះគាថាបន្តដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងជាប់ពាក់ព័ន្ធទៅនៅក្នុងរឿងដែលរៀបរាប់ទៅនៅក្នុងភិក្ខុទាំងឡាយ500រូបដែលហៅថាបញ្ចសតភិក្ខុណាបញ្ចៈនឹង5សតៈនឹង100ភិក្ខុនឹងភិក្ខុទាំង500រូបណាគឺនៅក្នុងព្រះគាថាទី67ព្រះបរមសាស្តាសម្មាសម្ពុទ្ធអនាវរណញ្ញាណទ្រង់បានប្ររពនៅភិក្ខុទាំង500អង្គដែលពេលដែលព្រះអង្គទ្រង់កំគង់ចាំបសានៅក្នុងក្រុងវេរញ្ជរានៅវេរញ្ជាសាធុទានសមអធិស្ស័យនៅក្នុងវេរញ្ជារហូតទៅដល់បានជួបប្រទះនៅវេលាដែលមានភិក្ខាហារកបានដោយកម្រពួកភិក្ខុទាំងនោះមានសេចក្តីលំបាកយ៉ាងខ្លាំងណាដែលគង់ចាំបសានៅទីនោះមានសេចក្តីលំបាកយ៉ាងខ្លាំងនៅក្នុងបណ្ឌបាទប៉ុន្តែបើទោះបីជាលំបាកទៅនៅក្នុងរឿងបណ្ឌបាទយ៉ាងណាក៏ដោយប៉ុន្តែលោកមានប្រកដីស្ងៀមស្ងាត់ទៅដោយល្អទៀតមិនរឡូរឡាកកេកកោទៅដោយប្រការណាទេហើយបាននិមន្តទៅកាន់វត្តចេតពុននៅក្រុងសាវត្ថីព្រមជាមួយនឹងព្រះសាស្តាពីព្រោះថាញាតិញោមស្រីប្រុសទាំងឡាយបានដឹងហើយពេលខ្លះទំបីទៅព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ជួបនៅវិបត្តិកម្មពីវរាខ្លះខ្លះរហូតទៅដល់នាំឲ្យព្រះអង្គខ្សោយខ្សត់ទៅនៅចង្ហាន់ក៏មានដែរណាហ្នឹងហើយសំបីទៅព្រះអង្គបរិបូរទៅដោយបុណ្យប៉ុណ្ណឹងផងរួចព្រះអង្គក៏ទ្រង់ជួបទៅនៅគ្នាភិក្ខុសង្ឃទាំងឡាយប្រជាជនបានឃើញនៅអគន្ធកៈជាច្រើនមានភិក្ខុទាំងឡាយនោះហើយពេលដែលមាននៅវិឃាសនជនណាគឺថាជនជាក្មេងវត្តប្រមាណ500រូបនៅវត្តរលេរលោស្រែកជជែកចចាចណាអត់ជាស្ដាប់គ្នាទៅមកលេងតាមតែទំនើងចិត្តអត់មានខ្មៅអ្វីសោះណាពួកភិក្ខុឃើញដូច្នោះហើយក៏រិះគន់កិរិយាមិនសមរម្យរបស់កូនសិស្សទាំងឡាយនោះណាព្រះសាស្តាក៏ព្រះអង្គទ្រង់មិនបានជាទេសដៀលអីដោយប្រការណាទេព្រះអង្គក៏ទ្រង់សម្ដែងនៅព្រះគាថាណាសព្ពថាវេពោទិសាវចន្តិអ្នកកាមកាមាលៈបយន្តិសន្តោសុខខេណៈផុតថាអតវាទុខខេណៈអ្នកឧច្ចាវចាំងបណ្ឌិតាទេសយន្តិ
បងសពបរោះទាំងឡាយមិនជាប់ជាពាក់ក្នុងធម៌ទាំងពងលោកអ្នកដែលបានស្ងប់រងាត់មិនអន្តះអន្តែងព្រោះសេចក្តីប្រាថ្នាក្នុងកាមបណ្ឌិតទាំងឡាយដែលសេចក្តីសុខឬទុក្ខពណ៌ត្រូវហើយក៏មិនសំដាយអាការៈឡើងចុះផងដែរណាគឺថាសពបរោះទាំងឡាយមិនជាប់ជាពាក់នៅក្នុងធម៌លោកក៏រមែងស្ងប់រងាត់មិនអន្តះអន្តែងព្រោះប្រាថ្នាទៅនឹងកាមបណ្ឌិតទាំងឡាយលោកក៏រមែងមិនញាប់ញ័រ ដោយអំណាចនៃការសរសើរឬក៏ការនិន្ទាយើងធ្វើមិនងាយទេនេះជាប្រពន្ធនៃការជាសម្ដីរបស់បុគ្គលបានត្រាស់ដឹងផ្ទៃយ៉ាងណាក៏យើងបានឱកាសអប់រំទៅប្រព្រឹត្តទៅដោយការដែលយើងអាចដើម្បីបញ្ឈប់ឬក៏ទប់ទៅនៅសន្តានចិត្តដែលពុះកញ្ជ្រោលទៅដោយអារម្មណ៍ដែលមិនជាទីប្រាថ្នាទាំងឡាយនោះយើងក៏បានទប់ទៅឲ្យស្ថិតនៅក្នុងឧបេក្ខាចិត្តណាសម្រាប់ទៅ